លោកលីសកជុនឪពុករបស់តារាសម្ដែងលីច័ន្ទសីហាហៅហិនច័ន្ទនិរតថាជាជំទាវពេញពេញមាត់និងទំលាយពីចរិតរបស់ហិនច័ន្ទនិរតក្រោយពេលបានធ្វើជាក្មួយប្រសាររបស់សម្ដេចតេជោហ៊ុនសែនហើយគឺបែបនេះលោកលីសកជុនដែលជាឪពុកតារាសម្ដែងលីច័ន្ទសីហាកាលពីរសៀលថ្ងៃទី25មេសាលោកក៏បានទៅចូលរួមក្នុងកម្មវិធីបំពែកគ្រឿងអិសរាជោះនិងពិសារអាហារសាមគ្គីជាមួយលោកគ្រូអ្នកគ្រូសិល្បករសិល្បករនីក្រោមអធិបតីភាពសម្ដេចបវរថាបតីហ៊ុនម៉ាណែតនិងលោកជំទាវនោះដោយបានអះអាងថាពិតជារីករាយព្រោះទទួលបានការលើកទឹកចិត្តពីប្រមុខរាជរដ្ឋាភិបាលតាមរយៈការទទួលបានគ្រឿងអិសរាជោះមូនីសារភ័ណ្ឌថ្នាក់អសរិទ្ធលោកលីសិជនបានប្រាប់ថាលោកមានមោទនភាពចំពោះការទទួលបានគ្រឿងអិសរាជោះមួយនេះពីតំណាងថ្នាក់ដឹកនាំកំពូលលោកសុកជនថ្លែងថាលោកនិងកូនស្រីលីច័ន្ទសីហាទទួលបានគ្រឿងអិសរាជោះមូនីសារភ័ណ្ឌថ្នាក់អសរិទ្ធពីអ្នកតំណាងដ៏ខ្ពង់ខ្ពស់ពីសម្ដេចថាបតីនិងលោកជំទាវដែលនេះជាមហាកិត្តិយសសម្រាប់គ្រូសាស្ត្រលោកដែលបានតស៊ូប្រឡូកក្នុងសិល្បៈអរិយពេជាង20ឆ្នាំមកហើយលោកសន្យាថានឹងថែរក្សាគ្រឿងអិសរាជោះមិនអាចកាត់ថ្លៃមួយនេះឲ្យបានគង់វង្សជារៀងរហូតទៅលោកលីសកជនត្រូវបានអ្នកសិល្បករជាច្រើនគោរពនិងឲ្យតម្លៃលោកព្រោះលោកតែងតែរាប់អានចំពោះអ្នកធ្វើការពាក់ព័ន្ធក្នុងវិស័យសិល្បៈទូទៅដោយមិនប្រកាន់ឬបែងចែកថាតើតើជាទូល្បីឬមិនល្បីនោះទេអ្វីដែលគូឲ្យកត់សម្គាល់ផងដែរនៅពេលសិល្បកររូបណាមានຕົកសោកលោកតែងតែលេចមុខទៅជួយតាមលទ្ធភាពជានិច្ចទាំងនេះហើយដែលធ្វើឲ្យតារាទូទៅស្រឡាញ់និងរាប់អានលោកក៏ដូចជាកូនស្រីលោកអ្នកនាងលីច័ន្ទសិហាដែរអ្វីដែលគូឲ្យចាប់អារម្មណ៍ផងដែរនៅថ្ងៃដែលលោកសុកជុនទៅទទួលគ្រឿងអិសរាជយសនោះលោកបានជួបតារាសម្ដែងអ្នកនាងហិនច័ន្ទនិរតនិងបានថតរូបជាមួយគ្នាទៀតផងលោកសុកជុនក៏បានលើកឡើងពីច័ន្ទនិរតថាជាតារាអត់ចេះឆ្មើងឆ្មៃហើយលោកថែមទាំងបានហៅនាងថាជាជំទាវទៀតផងតើហេតុអ្វីបានជាលោកសុកជុនពេញចិត្តនិងសរសើរហិនច័ន្ទនិរតពេញពេញមាត់ព្រមទាំងបានហៅនាងថាជំទាវបែបនេះលោកលីសុកជុនបានប្រាប់ថាហិនច័ន្ទនិរតពិតជាស័ក្តិសមជាមួយនឹងតំណែងជំទាវព្រោះទោះជាពេលនេះនាងបានខ្ពង់ខ្ពស់និងខ្លាចជាក្មួយប្រសាសម្ដេចតេជោហ៊ុនសែនក្តីតែនាងនៅតែរស់រាយរាក់ទាក់ដូចពីមុនដដែលអត់ចេះឆ្មើងឆ្មៃឡើយលោកសុកជុនបន្ថែមថាច័ន្ទនិរតខ្ញុំហ៊ានហៅថាជំទាវព្រោះនិរតគឺជាមនុស្សដែលមានប្រជាប្រិយភាពហើយគាត់បានសម្ដេចពុកសម្ដេចម៉ែផ្ដល់កិត្តិយសដល់ខ្ពង់ខ្ពស់ជាមនុស្សគួរឲ្យគោរពស្រឡាញ់ហើយខ្ញុំសប្បាយចិត្តដែលបានថតជាមួយជំទាវច័ន្ទនិរតប៉ុន្តែលោកសុជនថាក្នុងនាមជាអ្នកសិល្បៈម្នាក់ក្រៅពីធ្លាប់បានថតពីចម្ងាយចម្ងាយជាមួយសម្ដេចថាបដីនោះលោកក៏មានបំណងប្រាថ្នាចង់ថតរូបដែលផ្ទាល់ជាមួយសម្ដេចពុកសម្ដេចម៉ែគឺសម្ដេចហ៊ុនសែននិងសម្ដេចកតបណ្ឌិតប៊ុនដានីហ៊ុនសែនព្រោះទោះជាលោកធ្លាប់ចូលរួមកម្មវិធីរបស់សម្ដេចទាំងពីរអញ្ជើញជាថាបដីញឹកញាប់យ៉ាងណាក៏លោកមិនដែលបានថតផ្ទាល់ដោយចិត្តស្និទ្ធជាមួយលោកទាំងពីរដែរពោលគឺបានត្រឹមតែថតពីចម្ងាយប៉ុណ្ណោះលោកលីសុជនថ្លែងទៀតថាលោកទស្សនារឿងកូនប្រុសក្រំពលឺព្រះច័ន្ទពេញបារមីទៅលោកដឹងច្បាស់ថាសម្ដេចទាំងពីរបានលះបង់គ្រប់បែបយ៉ាងដើម្បីប្រទេសជាតិមាតុភូមិនិងប្រជាជនរបស់លោកហេតុនេះលោកព្យាយាមចង់បានរូបថតជាមួយសម្ដេចទាំងពីរជាយូរមកហើយតែមិនទាន់បានឱកាសនិងបានតែថតពីចម្ងាយចម្ងាយលោកសុកជនប្រាប់មូលហេតុចង់ថតជាមួយសម្ដេចតេជោនិងសម្ដេចកតបណ្ឌិតនោះទៀតថាម្ដាយលោកបានផ្ដាំថាទោះជាមានអ្នកណាចង់ជេរឬថាអីឲ្យលោកឲ្យគេថាទៅតែចំពោះកូនចៅម៉ែគឺមិនអោយមើងងាយសម្ដេចពុកសម្ដេចម៉ែទេព្រោះលោកជាអ្នកមានបុណ្យមកសោយរាជទឹកដីខ្មែរផ្ដល់ភាពត្រជាក់ត្រជុំឲ្យខ្មែរបើអ្នកហ៊ានជេរគឺជាមនុស្សអត់កំណើតលោកថាពេលលោកទៅណាមកណាឃើញគេតាំងសម្ដេចពុកសម្ដេចម៉ែលោកតែងតែលើកដៃសំពះជានិច្ចចង់អ្នកណាសោយឬថាអីលោកក៏ថាចោះតែលោកបានចាត់ទុកលោកទាំងពីរគឺជាអ្នកមានបុណ្យលោកថាលោកចង់ថតជាមួយសម្ដេចពុកសម្ដេចម៉ែនិងសម្ដេចថាបតីសម្រាប់យកទៅតាំងនៅផ្ទះគឺអរូបអមនុស្សចូលអត់ចោះទេព្រោះជាមនុស្សមានបុណ្យគឺស័ក្តិសមខ្លាំងណាស់ដែលនេះជាបណ្ដាំដែលម្ដាយលោកបានប្រាប់លោកឲ្យចងចាំសូមបញ្ជាក់ថាលោកលីសុជនបានលេចមុខក្នុងភាពយន្តរបស់ហងមាសជាច្រើនដែលដឹកនាំដោយលោកកៅសៃហាហើយនេះជាលើកទី1ដែលលោកទទួលបានគ្រឿងអិសរាជយសមុនីសារភ័ណ្ឌថ្នាក់អសរិទ្ធដែលលីច័ន្ទសៃហាវិញនាងទទួលបានគ្រឿងអិសរាជយសមុនីសារភ័ណ្ឌថ្នាក់អសរិទ្ធនេះចំនួន2លើកមកហើយពីប្រមុខអ្នកតំណាងរដ្ឋាភិបាល